bản to tình hình xung bằng hàng chun ông pi cây là sea game cho năm pi pon mà phải bấy đại cam bị chia bao dương nâng phơi chia mà chặt tay lược đầm bông con ông bật bật sa bản to bị dương bản akhan bà cả pi tu sửa bọn mày pon bầm bồ được học sập bà cam bị chia bà nâng khai từ chia mà chặt tay bà con ông bật cả azi ở khné bà lược ti sam sập pi con năm pi pon mà phải bấy bà bật cả bẹ hụ cây là ní bà cam bị chia កំពុងតែត្រៀមលក្ខណៈប្រភេទកីឡានឹងចន្លោះពី30ទៅ30ប្រភេទកីឡាបាទដើម្បីដាក់ឲ្យប្រកួតប្រជែងបាទនៅក្នុងយុទ្ធនាការ SEA Game បាទឆ្នាំ2023បាទហើយឯកឧត្តមបាទចម្រើនបាទអគ្គលេខាធិការ CAMSOC នឹងជាអគ្គលេខាធិការនៃគណៈកម្មាធិការជាតិអូឡាំពិកកម្ពុជាបានរៀបរាប់លម្អិតអំពីរឿងនេះបាទកម្ពុជាបានត្រៀមវិញ្ញាសាចំនួន30ប្រភេទដើម្បីដាក់បញ្ចូលទៅក្នុងការប្រកួត SEA Game ឆ្នាំ2023ដែលខ្លួននឹងធ្វើជាម្ចាស់ផ្ទះ នេះបើយោងតាមលោកវត្តចម្រើនអគ្គលេខាធិការខេមសុកចំពោះប្រភេទកីឡាដែលត្រៀមស៊ីហ្គេម2023របស់យើងគឺយើងបានកំណត់នៅក្នុងផែនការមេរួចហើយក្នុងផែនការមេកំណត់ពី30ទៅ35ប្រភេទកីឡាដោយទុក5ប្រភេទកីឡាទុកឲ្យប្រទេសផ្សេងៗទៀតគេឡប់ប៊ីណាគេស្នើបាទគេស្នើមកយើងកំណត់30ប្រភេទកីឡាសម្រាប់ កីឡាណាដែលមានសក្តានុពលសម្រាប់ជាតិរបស់យើងបានដាក់នៅក្នុងកម្មវិធីនេះហើយហើយយើងបានវាយតម្លៃតាមដំណាក់កាលនីមួយៗដំណាក់កាល SEA Game 2009ប្រព័ន្ធនៅហ្វីលីពីនយើងបានវាយតម្លៃធ្វើជាបញ្ជីចំណាត់ថ្នាក់កីឡាករអាទិភាពប្រភេទកីឡាអាទិភាពសម្រាប់ SEA Game 2023ប្រភេទកីឡាបំរុងប្រភេទកីឡាត្រៀមបំរុងលោកបានបន្ថែមទៀតថាបន្ទាប់ពី SEA Game នៅវៀតណាមក្នុងឆ្នាំ2026រួចរាល់ កម្ពុជានឹងសម្រេចថានឹងយកកីឡាណាខ្លះក្នុងចំណោម30ប្រភេទដែលកម្ពុជានឹងធ្វើជាម្ចាស់ផ្ទះដាក់ទៅក្នុងការប្រកួតប្រជែងនៅ SEA Game 2021 នៅវៀតណាមគឺយើងនឹងវាយតម្លៃប្រភេទកីឡាដែលចុងក្រោយបានន័យថាចុងក្រោយយើងវាយតម្លៃចុងក្រោយជ្រើសរើសចុងក្រោយថាមានប្រមាណសម្រាប់ SEA Game របស់យើង 30 ក្នុង 30 35នឹងមានប្រមាណប្រភេទហើយមានប្រភេទកីឡាអីខ្លះ ហើយនឹងរៀបចំវិញ្ញាសាឲ្យហើយប្រព័ន្ធនៅក្នុងការកំណត់របស់ធម្មនុញ្ញ SEA Game គឺកំណត់មុនមួយឆ្នាំនៅក្នុងការប្រកួតកីឡា SEA Game បាទអញ្ចឹងឆ្នាំ2026ហ្នឹងគឺយើងចាប់ផ្ដើមធ្វើការកំណត់ចុងឆ្នាំ2026គឺកំណត់ជាក់លាក់នៅក្នុងការរៀបចំឲ្យមានប្រភេទកីឡានិងវិញ្ញាសាត្រឹមត្រូវដើម្បីងាយស្រួលក្នុងការរៀបចំហេដ្ឋារចនាសម្ព័ន្ធសម្រាប់ទីលានប្រកួតគ្រប់ប្រភេទកីឡាដែលយើងបានកំណត់ផង សូមរំលឹកថាកម្ពុជានឹងធ្វើជាម្ចាស់ផ្ទះលើកដំបូងនៃកីឡា SEA Game ដែលប្រព្រឹត្តទៅនៅឆ្នាំ2023ខាងមុខសូមជម្រាបលម្អិតបន្ថែមថាកីឡាបាទចន្លោះពី30ទៅ35ប្រភេទកីឡាដែលកម្ពុជាត្រៀមនោះបាទត្រូវបានបែងចែកចេញជា3ចំណាត់ថ្នាក់បាទចំណាត់ថ្នាក់ទី1គេហៅថា compulsory sport បាទគឺជាប្រភេទកីឡាចាំបាច់បាទប្រភេទកីឡាចាំបាច់នឹងមានន័យថាដាច់ខាតត្រូវតែដាក់បញ្ចូលបាទក្នុងនោះគឺមានកីឡាអត្តពលកម្មបាទ athletics បាទហើយនឹងកីឡាលើទឹកបាទដែលយើងហៅថាកីឡាក្នុងអាងក៏បានដែរដូចជាហែលទឹកបាទ swimming diving បាទកីឡាលោតក្នុងទឹកហ្នឹងហើយនឹងwater polo អីជាដើមបាទកីឡាលេងបាល់លើទឹកឬអីហ្នឹងពីរប្រភេទកីឡានេះគឺត្រូវតែដាក់បញ្ចូលតែម្ដងបាទហើយមួយទៀតគឺជាគេហៅថាកីឡាដែលមាននៅក្នុងព្រឹត្តិការណ៍អូឡាំពិកហើយនឹងកីឡាអាស៊ីបាទ គឺអូឡាំពិកហ្គេមហើយនឹងអេស៊ានហ្គេមបាទនៅក្នុងចំណោមប្រភេទកីឡាដែលមាននៅក្នុងអូឡាំពិកហើយនឹងអាស៊ានហ្គេមហ្នឹងគឺយើងត្រូវដាក់យ៉ាងហោចក៏19ប្រភេទកីឡាដែរបាទក្នុងចំណោមប្រភេទកីឡាទាំងនេះដែលមានដូចជាតេក្វាន់ដូបាទចំបាប់បាល់ទាត់បាល់ទះវាយកូនបាល់វាយកូនឃ្លីលើតុបាញ់កំភ្លើងការ៉ាតេដូកាយសម្ព័ន្ធហុកគីបាញ់ធ្នូប្រដាល់សកលបាទប្រណាំងទោចក្រយាន គឺជីកង់បាទយូដូបាទអាយស្កេតទីងសេប៉ាតាក្រឆេឡុនបាទសូហ្វទេនីសគុនដាវវីកុនហ្គោលវូស៊ូត្រីយ៉ាថ្លុងបាល់បោះទូកាណូនិងកីឡាជីសេះបាទនៅក្នុងចំណោមប្រភេទកីឡាទាំង 25ប្រភេទនេះគឺសុទ្ធតែជាប្រភេទកីឡាអូឡាំពិកហើយនិងអាស៊ានហ្គេមអញ្ចឹងក្នុងចំណោមប្រភេទ5ត្រូវដាក់បញ្ចូលយ៉ាងហោចណាស់គោ 14 ដែរបាទនៅក្នុងព្រឹត្តិការណ៍ស៊ីហ្គេមបាទហើយមួយទៀតចំណាត់ថ្នាក់ទី3ហ្នឹងគឺជាប្រភេតកីឡាផ្សេងៗដែលត្រូវដាក់ យ៉ាងតិចពីរហើយនឹងយ៉ាងច្រើនបំផុតតែ8ប្រភេទកីឡាទេបាទហើយនៅក្នុងនោះមានដូចជាប្រភេទកីឡាក្បាច់គុណបាទកីឡាប៉េតង់បាទកីឡាប៉ណាំងទូកប្រពៃណីហើយនឹងកីឡាវូវៀតណាមជាដើមបាទហើយមកទល់ពេលនេះចំនួនប្រភេទកីឡាផ្លូវការហើយនឹងប្រភេទផ្លូវការហ្នឹងគឺមិនទាន់ត្រូវបានសម្រេចជាស្ថាពរនៅឡើយទេគឺនៅរងចាំបន្តិចទៀតសិនចិត្តដល់ឆ្នាំប្រកួតបាទហើយមួយទៀតហ្នឹងសម្រាប់កម្ពុជាដែលជាម្ចាស់ផ្ទះ
bà cứ trừ tục năm bậc phết kỳ lá đầm bầy ỏi kháng cầm hiếu kỳ chơi rơ nơi con ông bà chung bởi phía xa khá nia đại kỳ hào thà lọc bì bà cứ tục ổ cả đọt phía dương kỳ chơi rơ Campuchia dương là bê để dương chì phía dương tới lên dì game nơi bà tên nam mối của đôi khi dương đáy cứ mà chạp tế bà tục ổ cả đọt bình đa bà tê chì phía dương nâng ỏi chơi rơ chùm nôn năm bậc phết kỳ lá đầm bầy đạp bánh chô bà ní cứ chì ạ tì phía hay nâng chì kà bánh chạy bà nơi con ông bà tê kà kỳ lá dì game bà đại hào thà bà tê kà kỳ lá à dì à kỳ nê bà